រាល់របួសស្នាមការលំបាកនានាសុទ្ធតែមានតម្លៃឲ្យយើងធ្វើឡើងដើម្បីប្រជាជាតិរបស់យើងខ្ញុំត្រូវតែប្រាំជើងទាំងពីរនេះឲ្យមានប្រយោជន៍បំផុតដើម្បីនាំកិត្តិយសជូនជាតិមាតុភូមិរបស់ខ្ញុំក្រុមរបស់យើងគ្មានថ្ងៃបញ្ឈប់បានឡើយរហូតដល់តែទទួលបានជ័យជំនះយើងនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីនាំមកនូវភាពជោគជ័យកម្លាំងនៃភាពជោគជ័យ